យុគសម័យនៃអរិយធម៌ខ្មែរយ៉ាងណាមិញជាសម័យកាលមួយដែលចាប់ផ្ដើមពីសតវត្សទី9ដល់សតវត្សទី13នៅពេលនោះចក្រភពខ្មែរមានឈ្មោះថាកម្ពុជា បានគ្រប់គ្រងលើទឹកដីដ៏ធំចាប់តាំងពីរាជធានីនៅតំបន់អង្គរចាប់ពីភាគលិចកម្ពុជារហូតមក ព្រឹត្តិការណ៍សំខាន់បានកើតឡើងនៅក្នុងឆ្នាំ802គ្រិស្តសករាជគឺព្រះបាទជ័យវរ្ម័នទី3បានរាប់ទាំងជ័យវរ្ម័នទី1ស្ទូនឬជ័យវរ្ម័នទី2ស្ដេចខ្មែរដំបូងបានយាងឡើងលើភ្នំគូលែនដែលអនាគតជាស្ថានីយ៍អង្គរបច្ចុប្បន្ននេះព្រះអង្គបានបង្រួបបង្រួមខ្មែរក្រោមរជ្ជកាលរបស់ទ្រង់ព្រះរាជាណាចក្រមួយដែលទទួលបានឯករាជ្យពីអធិរាជអាចជ្វានៅតាមមាត់សមុទ្រហើយបានស្ថាបនាហរិរាល័យឬរលួជារាជធានីដំបូងនៅតំបន់អង្គរក្នុងរជ្ជកាលនៃព្រះបាទយសោវមៈទី1ជាស្ដេចល្បីល្បាញមួយអង្គ889ដល់910គ្រិស្តសករាជដែលរាជធានីរបស់ទ្រង់បានរើទៅឯយសោធរបុរៈវិញក្រោយមកទៀតក្រោមរជ្ជកាលព្រះបាទជ័យវរ្ម័នទី8គិតទាំងជ័យវរ្ម័នទី1ស្ទួនត្រូវនឹងជ័យវរ្ម័នទី7 1181ដល់1210ខ្មែរបានឈានមកដល់ចំណុចកំពូលនៃអំណាចខាងនយោបាយនិងការបង្កើតថ្មីនៃវប្បធម៌ព្រះបាទជ័យវរ្ម័នទី8ទទួលបានអំណាចនិងទឹកដីជាបន្តបន្ទាប់ដោយសារការធ្វើសង្គ្រាមបានជ័យជំនះជាច្រើនលើកការធ្វើសញ្ជ័យរបស់ខ្មែរស្ទើរតែមិនឈប់ឈរពេលនោះខ្មែរបានធ្វើការវាយលុកទីក្រុងកំណើតពួកចាមនៅតាមមាត់សមុទ្រដែលជាទីក្រុងដ៏មានអានុភាពក៏ប៉ុន្តែការពង្រីកទឹកដីបានបញ្ឈប់បន្ទាប់ពីបរាជ័យក្រោមដៃដាយវៀនក្នុងសមរភូមិប្រយុទ្ធបានបញ្ជាក់អំពីការចូលទីវង្គតរបស់ព្រះបាទសុយវរ្ម័នទី2បន្តបន្ទាប់ពីការសោយទីវង្គតរបស់ព្រះបាទជ័យវរ្ម័នទី8ខ្មែរបានរងការដាំក្បាលចុះបន្តិចម្ដងម្ដងឆ្នាំ1177អង្គរត្រូវបានកាន់កាប់លើកដំបូងដោយចម្ប៉ាដែលជានគរជិតខាងក៏ប៉ុន្តែការគំរាមកំហែងខ្លាំងជាងនេះគឺពួកសៀមនៅសតវត្សទី13ដែលលិចខ្លួនឡើងនៅសតវត្សទី14រហូតដល់មានអធិភាពជារដ្ឋសុខោថ័យនិងអយុធ្យាហើយក៏បានរលាស់ខ្លួនចេញពីការគ្រប់គ្រងរបស់ខ្មែរស្ដេចអង្គរបានសោយរាជបន្តរហូតដល់ឆ្នាំ1431នៅពេលនោះពួកសៀមបានកាន់កាប់អង្គរធំហើយស្ដេចខ្មែរក៏បានភៀសព្រះកាយទៅកាន់ភាគខាងត្បូងនៃផ្ទៃប្រទេសកត្តាធ្លាក់ចុះដ៏សំខាន់នោះគឺការឈ្លានពានរបស់ពួកប្រជាជាតិជិតខាង ជាពិសេសសៀមចំនួនរវាងរាជវង្សដរាមរៃនិងការខូចខាតនៃប្រព័ន្ធធារាសាស្ត្របន្តិចម្ដងបន្តិចម្ដងដែលទុកស្រោចស្រពលើដំណាំស្រូវដ៏លើសលប់អធិរាជអាណាចក្រទាំងនេះដើមឡើយធ្លាប់ជាសាមន្តរដ្ឋរបស់ខ្មែរប៉ុន្តែសាមន្តរដ្ឋនោះក៏បានវាយរឿងច្រានចក្រភពអង្គរបន្តិចម្ដងបន្តិចម្ដងរហូតដល់រាជាណាចក្រនេះនៅទីបំផុតត្រូវសញ្ជ័យបាននៅឆ្នាំ1431ដោយអយុធ្យារាជធានីអង្គរត្រូវបានបោះបង់ចោលបន្ទាប់ពីពួកសៀមបានកាន់កាប់តំបន់នេះប្រាសាទចំនួនដូចជាអង្គរវត្តតាមពិតទៅមានគេទៅលេងទស្សនាជាបន្តបន្ទាប់ឥតឈប់ឈរក៏ប៉ុន្តែភាគច្រើននៃសំណង់អាគារដែលមានដុះពាសពេញទៅដោយសារពារុក្ខជាតិនិវត្តន៍និងរងការពុកភុយដោយធម្មជាតិការវិលត្រឡប់របស់ស្ដេចខ្មែរចុងក្រោយពីពន្ធនាគារសៀមវាមានន័យថាវាជាចំណុចចុងក្រោយនៃអរិយធម៌ខ្មែរដែលមានជាង1000ឆ្នាំនៅក្នុងឆ្នាំ1994នៃគ្រិស្តសករាជដើម្បីផ្ដល់ឲ្យពួកអ្នកទេសនាលោកវ៉ាក់ឡាំងស្គាល់កាន់តែច្បាស់ច្រើនអំពីសំណង់បាក់ប្រហែលអង្គរនៅសតវត្សទី19អ្នកស្រាវជ្រាវម្នាក់គឺលោកអង្រីមូអៅបានបង្ហាញនៅសៀវភៅស្ដីពីការធ្វើដំណើរនិងស្នាដៃសិល្បៈខ្លះមករួចបញ្ជូនទៅកាន់អឺរ៉ុបពួកអ្នករុករកទាំងនោះបានរកឃើញអង្គរមុនពេលដែលពួកសាបារាំងចូលមកឥណ្ឌូចិនទៅទៀតការពិតនោះអង្គរត្រូវរកឃើញដោយអ្នករុករកអឺរ៉ុបដំបូងគឺលោកហាងរីមូហៅវាមិនមែនជាលើកដំបូងសម្រាប់ជនជាតិអាស៊ីឬខ្មែរនោះទេបើតាមសិលាចារឹកនៅនគរវត្តនៅក្នុងចក្រភពខ្មែរបុរាណទឹកដីដ៏សំខាន់គឺទឹកដីកម្ពុជាបច្ចុប្បន្នដីសណ្ដាក់ទន្លេមេគង្គប្រទេសឡាវខាងត្បូងនិងប្រទេសថៃភាគខាងត្បូងសៀមរួមផ្សំនឹងបួរដក្រាក់ផងតាមរយៈសេដ្ឋកិច្ចចក្រភពនេះពឹងផ្អែកលើកសិកម្មជាពិសេសតាមរយៈការបញ្ចេញបញ្ចូលទឹកដែលធ្វើឲ្យមានដំណើរការដាំស្រូវទទួលបានទិន្នផលល្អរួមផ្សំនឹងការនេសាទត្រីផងអង្គរនៅក្បែរបឹងទន្លេសាបសម្បូរទៅដោយត្រីដែលជាបឹងដ៏ធំជាងគេនៅអាស៊ីអាគ្នេយ៍បន្ថែមលើនេះទៅទៀតក៏មានការជួញចំនួនជាមួយព្រះរាជាណាចក្រជិតខាងនិងជីនដែលបានប្រព្រឹត្តទៅដាច់ឡែកដាច់ឡែកវប្បធម៌ខ្មែរបានរងឥទ្ធិពលយ៉ាងខ្លាំងពីព្រហ្មញ្ញធម៌និងព្រះពុទ្ធសាសនាទីបំផុតសាសនាទាំងពីរនេះនៅតែជាតំណាងឲ្យឫសគល់នៃសង្គមខ្មែរដដែល។